អូខេសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សេងហ្គេមមីងជាបន្តទៀតដោយថ្ងៃនេះដែរគឺយើងវិលត្រឡប់មកវិញជាមួយនឹងហ្គេមថ្មីហើយបើសិនជាអ្នកទាំងអស់គ្នាជា Fan ចាស់របស់ខ្ញុំប្រកាសជាដឹងថានេះគឺជាហ្គេមដែលខ្ញុំរងចាំយូរខ្លាំងមែនទែនគឺបើសិនជា Fan ចាស់របស់ខ្ញុំគឺគាត់ដឹងហើយគឺខ្ញុំធ្លាប់បាន reaction ធ្វើបានធ្វើការ react ទៅtrailer របស់ Alpha Legend ឬក៏ Alpha 9នេះម្ដងរួចហើយគឺប្រហែលជាជិតមួយឆ្នាំហើយមើលទៅវីដេអូហ្នឹងហើយខ្ញុំទ្រាំអត់លេងហ្គេមហ្នឹងសូម្បីតែមិត្តភក្តិវាលេងក៏ខ្ញុំសុខចិត្តអត់មើលសុខចិត្តអត់លេងហ្នឹងគឺទ្រាំចាំដល់ខ្លួនឯងមានទូរស័ព្ទថ្មីការជំនាន់ខ្ញុំ react ទៅលើវីដេអូ Alpha 9ហ្នឹងគឺពេលហ្នឹង Alpha 9គឺតែមតែ release នៅក្នុងប្រទេសហ្វីលីពីននេះហើយសូម្បីតែពេលដែលវា release មកនៅក្នុងប្រទេសខ្មែរក៏ខ្ញុំអត់ទាន់បានលេងទៀតគឺពេលហ្នឹង LG G4 របស់ខ្ញុំគឺពេលហ្នឹងវាដុនដាតខ្លាំងវាលេងយត់កើតអញ្ចឹងហើយសូម្បីតែហ្គេមមួយទៀតដែលខ្ញុំនឹងត្រៀមលេងដូចគ្នាគឺ Shadowgun Legend ហ្គេមហ្នឹងគឺដំបូងវាអត់ optimize គឺវាអត់ competitive ជាមួយនឹងទូរស័ព្ទរបស់ខ្ញុំអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំរងចាំយូរហើយមួយឆ្នាំជាងហើយហើយនេះគឺជាអ្វីដែលខ្ញុំចង់លេងហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសប្បាយជាមួយខ្ញុំជាមួយនឹង Alpha Legend ឬក៏ Alpha Night ហើយហ្គេមនេះក៏ខ្ញុំអត់លេងវាជាប់ដែរព្រោះតែខ្ញុំលេងឲ្យនិយាយថាឲ្យមានចំណាប់អារម្មណ៍ទៅលើវាបើមិនជាខ្ញុំមើលទៅលេងមួយវាបានយូរខ្ញុំនឹង record វាឲ្យបានយូរអញ្ចឹងបើមិនជាខ្ញុំអត់បានលេងវាយូរទេក៏អត់ព្រោះនឹងហ្គេមនេះគឺខ្ញុំអត់ធ្វើជា part ទេអត់ធ្វើដូច Alpha Age ទេយើងធ្វើជាលក្ខណៈលេងតាមចំណាប់អារម្មណ៍របស់យើងយើងលេងបានប៉ុណ្ណាយើងយកប៉ុណ្ណឹងអញ្ចឹងចឹងកុំឲ្យខាត់ពេលយូរខ្ញុំមកតបបានប៉ះហ្គេមនឹងទេព្រោះចូលមក connect មួយ Google Play ហើយហើយតែតបបានចូលទៅលេងទេតោះកុំឲ្យខាត់ពេលយូរយើងចូលទៅទាំងអស់គ្នាចឹងអាទូចឹងហ្គេមនេះភាគច្រើនតើទូសັບខ្លាំងតិចបានលេងបានលេងវាល្អបានលេងបានគេហៅថាលេងទៅបាន smooth ល្អ record អីវា smooth នេះយ៉ាហ្គេម lot យល់ហ្គេម lot នេះគឺបង្កើត game ចេញមកឡើង FM ហ្មងអូខេថយម្លេះតិចក៏មកលឺខ្លាំងពេកហើយប៉ះនេះបានហើយសង្ឃឹមតែនេះនឹងលឺខ្ញុំនិយាយបានល្អហើយជាមួយនឹងហ្គេមនេះ Alpha Legend ឬក៏ Alpha 9ហ្នឹងអូខេថយតិចកុំឲ្យលឺខ្លាំងពេកអូខេtouch right control tutorial card accessoration and turn automatic automatic អញ្ចឹងអានេះគេបរៀនយើង hold the trip icon អូខេយើង hold the trip ដើម្បី trip អូខេ coolណាជាតិជាតិនេះនេះយើងបាននេះ Fury នេះខ្ញុំកំពុងជីនេះ Fury អូខេយើងលើ control វាគឺអត់ខុសពី Alpha 8ហ្នឹងទេតែវាអាចខុសកន្លែងដែលយើងបើកបោដូចកន្លែងនេះគឺយើងទៅចុចជាប់អេ Alpha 8ខ្ញុំមានអារម្មណ៍ថាចាប់ទៅចុចជាប់ដូចចឹងដែរមែនអត់ព្រោះខ្ញុំខានលេង Alpha 8នេះ option ថ្មីរបស់វាគឺយើងអាច choose show possible បានយើងអាចអូសដៃអូសទៅឆ្វេងអូសទៅស្ដាំដើម្បីយើង choose the path របស់យើងក្នុងការទៅយើងអាចអូសមកខាងនេះក៏បានគាត់ចឹងកន្លែងនេះគឺវាលយគឺវាបំពាក់អា try គេឲ្យ one touch try នេះយើងអាចកាច់មកខាងនេះក៏បានត្រីសមួយចូលអូជាតិជាតិតាក់ហ្គាសមួយណាទៅហើយនេះ two option គេប្រាប់តដែរតែមាន option ចាំហើយនឹងផ្លូវទៅត្រង់យ៉ាចឹងយើងទៅ option ហោះមួយមើលចង់លេង game វាហោះមិនអូ classic មែនតើណែតែ interface UI វាដូរណែនេះដូរ all ហ្មងដូរសឹងទាំងអស់ទាំង graphic ទាំងអីគឺដូរទាំងអស់ហ្មងនិយាយទៅ game នេះជាតិណែអើយមើលហោះមួយទៀតណាទៅហើយអូកប់សេរីដាក់ក្រាស់មួយយ៉ាអូយនេះអ្វីដែលខ្ញុំស្រឡាញ់គឺ quote ក្នុង Alpha 9គេដាក់ថា gold players win rest great ones break records legend change the game បានន័យថាអ្នកលេងដល់ល្អយកជ័យជំនះលើការប្រណាំងអ្នកដែលលេងអ្នកដែលគេហៅថា Great One បើថាអ្នកដែលល្អជាងគេបំផុតគឺអាចបំបែកកំណត់ត្រាបានហើយអធិរាជនឹងផ្លាស់ប្ដូរគេហៅថាផ្លាស់ប្ដូរព្រំលិខិតនេះ Gap Anonymous Most Driver ឬក៏ខ្ញុំអានខុសមិនដឹងអីមិនដឹងអធិស្ឋានអូចេញក្រហម Legend មក Gap នេះយទៅYeah, congratulations, you received this card. ចឹងខ្ញុំចង់ចូលបានចូលមកភ្លាមបានគេហៅអានេះខ្ញុំវាភ្លេចឈ្មោះឡានទៀតគេហៅស្អីអូស្អាតអានេះគេហៅអូអានេះ Miss ឈ្មោះវា
មែនស្ទូ BC អញ្ចឹងខ្ញុំវាអានខ្ញុំវាអត់ខ្ញុំវាផ្លេចឈ្មោះអានហ្នឹងមែនអានេះម៉ាកវា Lancer Evolution ពួកអាប្រភេទ CUV វ៉ាវញ៉ានេះលឺសលេងចម្រៀងឯងខប់ខប់មែនតើវ៉ាវ look at this interface នៅក្នុងហ្គេមនេះគឺផ្លាស់ប្ដូរច្រើនមែនតើទាំងអូខប់នេះខ្ញុំអាចចូលមើលឡានបានញ៉ានេះជាតែនេះវ៉ាវ look at that ណាសូមមើលទៀតយើងទៅឡាននៅក្នុងនេះវាធ្វើមកឡើងស្អាតហ្មងយើងតោះកុំឲ្យខាតពេលយូរយើងចូលទៅ play មើលអានេះក៏ complete goal in express to wing flat flat អញ្ចឹងយើងអាចធ្វើតាម complete របស់គេយើងអាចយកគេហៅថាការណា flat unlock new rest in earth season okay អញ្ចឹងអានេះគេតាម season ណាបាទយូរ complete hey ជាងអានេះវគ្គនេះគឺយើងលេងទៅមិនទិញយើងសំយក blueprint ដើម្បីបើកយកឡាន BMW នេះ BMW Z4 LCI A89 ឈ្មោះខប់តោះជីឡានហ្នឹងទៅហ្មងយើងអាចផ្លាស់ប្ដូរពណ៌បានពណ៌ខ្ញុំយកក្រហមយ៉ាលិចស្អាតមែនតើអូ look at that shake យើងទៅពណ៌ដែលខ្ញុំឆ្លាញ់នេះគឺក្រហមហ្នឹងហើយអត់មានពណ៌ណាផ្សេងទេតោះចាំមើលតាមមើលពេលយើងចូលលេងទៅវាមិនហ្គេមចម្រៀងខ្ញុំសង្ឃឹមថាវាអត់ចប់ copyright ទេណាបើចប់ copyright ចោលហើយអូបើតាមខ្ញុំចាំនៅក្នុង Alpha A ហ្នឹងយើងអាចផ្លាស់ប្ដូរចម្រៀងបានទៀតអូខេ Here we go មើលឈប់ខ្ញុំសូម scope សិនយើងចូលទៅ sound ខ្ញុំសូមសេរីចម្រៀងឲ្យវាធ្លាក់ត្រឹម6បានហើយកុំឲ្យលឺពេកថ្លង់ណាព្រះជាម្ចាស់អូខេខ្ញុំលេង one touch ខ្ញុំលេង touch drive នេះឃើញនៅខាងឆ្វេងដៃលើ map ហ្នឹងខ្ញុំលេង one touch drive គឺវាស្រួលកុំឲ្យយើងញ៉ៃញ៉ៃណាអូ graphic បាច់និយាយជាតិជាតិណាអូទៅវើយកតាមយកលេខ1ឲ្យបានយកឡានគេលយលយបីបុកបុកណាគេឯង1អូខប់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 តោះយើងហោះឡើងជាតិទៅយ៉ាហ្គេមណែយល់ទៅហ្គេម Alpha 9នេះអត់ខុសពីហ្គេមពីមុននេះគឺចេញមកទៅលួគាចេញមកទៅលួគាហ្មងសាហាវហ្មងជុំយកលេខ1យកលេខ1យកលេខ1ជួយយកលេខ1យកលេខ1អីវ៉ាវយ៉ាឃូលសំខាន់អាវៈអា Alpha 9 Legend នេះគេបពាក់អាមុខងាររីផ្លេនេះឃើញអាបតុងក្រហមហ្នឹងគេរីផ្លេយើងមើលទៀតហ្គេមអូយអស្ចារ្យAlpha 9 នេះយទៅអូយើងអាច claim យកបាននេះមើល claim យក claim មកពួរលុយនឹងភាគច្រើនយើងយកមកទិញរបស់របរចឹងអូ congratulation you receive this reward នៅ4កាទៀតបើយើង unlock បានឡានហ្នឹងចឹងនៅ4កាទៀតចឹងយើងលេងប្រហែល3-4វគ្គទៀតបានហើយ this credit will be useful for upgrading your car okay យើងអាចយកអាហ្នឹងដើម្បីទុក upgrade ឡានយើងបានតោះយើងទៅមួយវគ្គទៀតកុំតាន់អាចចាញ់កំតានអាចចង់អីហ៎ឈុកកាសតាហេលអឺអញអញមិនខ្ញុំមកចូលក្នុងហ្នឹងវិញតាហេលអូខេយើងចូលលើនេះច្រឡំចុចអាក្រមអញ្ចឹងសាំងយើងសល់តែ4ទៀតទេសល់តែ4កដុងទៀតទេងល់មកវគ្គមកវគ្គអស់មកវគ្គអស់មកកដុងអញ្ចឹងវគ្គនេះគឺប៉ុណ្ណឹងនៅ San Francisco អូខេ finish in portion 3វ៉ាវឡានឡើងចាំងនេះនេះចាប់អារម្មណ៍នៅក្នុង Alpha 9 Zalia មានតួអង្គបើកនៅក្នុងហ្គេមបើអាវៈចាស់អត់មានទេអូខេនៅក្រោយគេឡើយទេអ្នកនេះ Double tap អូខេធ្វើបែបនេះដើម្បីយកហ្គាយស៊ីវាឡូជាងមុនវាឡូជាងមុនត្រង់កន្លែងហ្នឹងអូខេទៅមុខលឿនទៅលឿនមើលយកហ្គាទីយកហ្គាគុណ2ណាតោះស្អីគេយើងនឹងគោមកប៉ណ្ណាំងបាប៉ណ្ណាំងអាវៈនេះអត់បានទេអូខេទៅលឿនយើងទៅយើងមិនបាច់ចុចអីច្រើនទេទៅអើយអូដាច់គេបាត់ហើយហ្នឹងឡើយឡើយដាច់គេហើយតោះមកផ្លូវក្រមគ្រីមួយអូយវគ្គនេះសបាយត្រៀនណាស់យកមកចុះទៅក្រមលោកកែដាច់ចុចចប់បាត់លឿនមែនលឿនមែនវគ្គគេយឺវគ្គវគ្គគេអត់សូវវគ្គគេអត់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 វែងវែងលឿនទេអូខេអ្នកវាមានអាគេហៅថាគេអាចនិយាយបានថាវាមានអារីផ្លេឡយមែនតើ
โอเคអូបាច់ watch ad ទេអត់មើល miss out អឺយើង clap បានមួយទៀតតោះ next ទៅយើយ៉ាងដែរអូខេយើងបាន blueprint មួយទៀតហើយយើងសល់តែ3ទៀតទេឥឡូវយើងធ្វើមិនលះបានគ្រប់ឲ្យគ្រប់បាន blueprint ទាំងអស់វគ្គនេះអូហិមាឡៃនៅឥណ្ឌាអ្នកនេះហិមាឡៃតោះឥឡូវទៅប្រណាំងនៅហិមាឡៃមួយទៀតចាំយើងអូខេសាំងសល់3កដុងយើងទៅលេងមកអស់សាំងនេះនៅ free fall ហិមាឡៃត្រូវអត់ខ្ញុំអានត្រូវអត់ហិមាឡាហិមាយ៉ាហិមាយ៉ាចាំមែនហិមាឡៃហិមាយ៉ាអត់ដឹងនៅណាឯងអាចថាមិនមែននៅឥណ្ឌាទេមើលទៅខ្ញុំអត់សូវបានខ្ញុំអត់សូវស្គាល់ប្រទេសច្រើននេះនេះអូអានេះអានៅក្នុង trailer យ៉ានេះអាចោះចេះលុយណាអូខប់មើលយកក្រាស់មួយទៀតទៅទៀតអូមើលឡានឡើងហោះកង់អានេះរបៀបវាជីចោះតាមចំណោតអូលុយមែនតើយ៉ាយ៉ាយ៉ាចង់ធ្វើស៊ីចង់ធ្វើស៊ីអឺថាហោះឡើងនោះអីហ្នឹងមិញតោះតត្រីឡើងត្រីលឿនតកមួយយកក្រាស់អូខេយកក្រាស់មួយទៀតយកក្រាស់ទៀតអូបែកម៉ាំនេះឡានឡើងអែមត្រីទាំងមួយអូចប់ទៀតហើយជួយយ៉ាឡានវាក់លឿនលឿនមែន Daily go complete bat យើងទៅវាក់វា plan plan នេះអត់សូវយូរហងអូខេអឺយើងអាច clamp បាន2ទៀតគេអូបងនិយាយពីចំណាប់អារម្មណ៍វាក់នេះខ្ញុំស្រឡាញ់មែនតើអូខេនេះ blueprint មួយទៀតណាអូយើងអាច one អឺនេះ chapter 1 card packមើលយកមើលអីគេបានអីគេអូបានបានកាតបោះប្លូបាន blueprint បោះឡានគេហៅស្អី DS អានេះខ្ញុំមកស្គាល់ម៉ាក់នេះយល់ទៅបើអ្នកនេះស្គាល់ជួយប្រាប់ផងខ្ញុំបានមួយតែនៅសល់19កាតទៀតត្រូវការ20កាតតោះទៅមកវគ្គទៀតអឺយើងទៅនៅសល់តែសាំងសល់2ទេតោះអឺនេះគឺនៅហៃម៉ាឡាហៃហិម៉ាឡាយ៉ាហិម៉ាឡាហិម៉ាឡៃហើយខ្ញុំអានត្រូវមែនអត់ហិម៉ាឡៃខ្ញុំច្រឡំខ្ញុំវែងវែងមិនដឹងវាក់វាអូមូឡានគេឡើងស្កប់កប់តោះអត់ចង់ចាញ់គេចង់ឈ្នះអូខេប៊ូមខ្ញុំតើបានអាប់ក្រេដឡានហ្នឹងណានិយាយនិយាយមិញនិយាយថាចូលលេងចូលឆៅបានអាប់ក្រេដឡានអីទេតោះយើងយកវាយកវាអូខេបាញ់ទៅលឿនហ្មងអូខេយកវាយកវាគេឯងមួយអ៊ូលើកទី1បានគៀគេមួយនេះគេចាប់ប្រាំងអូខេតើលឿនតើលឿនតើលឿនសល់ 30% ទៀតយើងអាចយកឈ្នះហើយអូយកគេយកគេយកគេបុកធ្វើស៊ីគូតឯងមួយចាំមើលឥឡូវនេះណែប្រវល់អូ3កូន3កូន4អូកូន5អឺយ៉ានេះគេប្រាប់ថាពីរបៀបប្រើ intro ចាំមើល tab 1បន្ទាប់មកពេលដល់ចិត្តប្លូរៀនហ្នឹងយើងចុច tab មួយទៀតនេះ tab មួយទៀតដើម្បីប្រើគេឲ្យវាត្រូវក្បួនខ្នាតគេយ៉ាមួយទៀតណាលូកប់នេះនេះបាក់តេរីបែបនេះបាក់តេរីចាំដល់ឡៃត្រីអត់មានឡៃត្រីហងមើលនេះក្នុង trailer នេះអូ3 4អូ perform 3រហូតដល់ក្រេ6ដងវ៉ាវកប់អូខេយើងអត់តមកផ្ទុះដល់ level 2ទេយកទៅវគ្គនេះបាន3អូខេខ្លាមកទៅទៀតចិត្តចប់ហើយនេះចិត្តចប់ហើយយើងទទួលបានមកមួយទៀតសល់2ទៀតនេះអូខេយើងអានេះនៅ land side នៅហិម៉ាឡៃដែរអូខេអញ្ចឹងយើងទៅម្ដងទៀតតើអស់សាំងហ្មងយកទៅបាច់ upgrade អត់អីជីកចឹងមកចាំមើលចង់ដឹងថាលេងចាញ់ពេលណាយើងឈប់លេងពេលហ្នឹងអូខេវគ្គនេះរៀងខ្លីដែរទេយើងនឹងលេងក្នុង game នេះព្រោះនេះ Here we go here we go ព្រោះមកយត់អូខេយល់ទៅអត់តមានប្រទេសកម្ពុជាអូជុំមានតែឯងមែនអត់អូនេះនេះសាសណាស្អាតប៉ះអត់តន update ឡានទេនេះទៅទៅបថយអូតែ4នេះឯងអូបាក់បាក់ដីអូបាក់ដីមកអូអូសាហាវហ្គេមគីឯងមួយអូបាក់ដីមកហើយណាអូហ្គេមសាហាវទី1អ៊ីចង់ធ្វើស៊ីអ៊ីចង់ធ្វើស៊ីអឺ software give you a hush boost អូខេម្ដងទៀតហើយនៅពេលដល់នេះម្ដងទៀតអូខេខ្ញុំយល់អានេះយើងជុចឲ្យលឿនណានេះយល់ទេ
មួយពី3ណោយក3រហូតដល់ក្រែមម្ដងទៀតឲ្យលឿនអ៊ូមួយអូខេយើងមកខាងក្រោមវិញបុកមួយទៀតអូខេយើងបានលេខ1វិញហើយជាតិជាតិជាតិមកខាងនេះវិញអូខេលួតលួតត្រីមួយផ្លូវនេះស្រួលត្រីណាអ្នកនេះអត់ល្អទៅទៅខាងនោះទៅបាច់ទៅឯងមកខាងនេះវិញជួយមកកុងតើ249កប់ហ្មងអូខេត្រីមួយផ្លូវនេះដល់ទីឯងអ្នកនេះបងស្រួលអ៊ីស៊ីយល់អ៊ីស៊ីទៅដបងដបងអ្នកនេះយើងអាចក្លែមបានមួយអូខេ level 2ទទួលបានសាំងមក full ទៀតมันជាអ្វីបានសាំង full អីទៅទៀតចឹងនៅសល់តែមកការទៀតនេះមកការទៀតយើងបញ្ចប់វីដេអូអឺ having ខ្ញុំអត់តាន់ rating ទេអត់តាន់លេងឆ្អែតអង rating ទេនេះសល់តែមកការទៀតចប់ហើយនេះអូខេតោះទៅមកវគ្គទៀតយើងបានកាតឡានរបស់ DF គ្រប់ហើយនៅមកវគ្គទៀតទេបានកាតគ្រប់ហើយនៅនេះគឺនៅ San Francisco the city of the bay អូខេវគ្គវានៅនេះក្នុងផ្លែវគ្គនៅក្នុងហ្គេមនេះផ្លែផ្លែច្រើនវាផ្លែជាង Alpha Age ណាអូខេអូឡានគេលយលយអាឡានអាចដូចឈួតអត់តាន់កែទៅអត់តាន់កែអូនេះ3យន់ខ្ញុំហៅវា3យន់មកនិចហេ go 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 វគ្គនេះដូចជារឿងខ្លីដែរមើលទៅអឺម៉ែនៅក្រោយគេបណ្ដោយមើលយកហ្គះយកហ្គះអូយលឿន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 យកហ្គះអត់កោលចាញ់គេលយបុកមួយហ្គះកូន2អូយធ្វើស៊ីអានោះមួយโอเคโอเคទៅលឿនទៅលឿនលឿនលឿនធ្វើស៊ីបានអូចូលប្លុកកដាលគេភ្លក់ល្អមែនតើបាទកាច់កាច់កាច់អូយមកឡើយនេះហ៊ូស្អីគេខ្លាចលោកអើយអឺជួយជួយចឹងធ្វើស៊ីគេលើធ្វើស៊ីគេលើនឹងទៀតអូខេចូលអាវគ្គនេះវគ្គយើងប្រណាំងហើយមិនសារនេះតែលេខ5ព្រះជាម្ចាស់អូអត់ដឹងឈ្នះគេអត់ទេអូចប់ហើយចប់ហើយឡានគេលឿនលឿនណាស់នេះអឺលឿនលឿនជួយជួយលេខ1ប្រដ័យយេអរេអឺនៅទៅទៀនអូមិនចប់ហើយបងចុះនៅទៀនអូវគ្គនេះវិញអូខេអូអត់វ៉ាប្រដ័យវ៉ាអីមើលយកហ្គាស់មួយអ៊ីធ្វើស៊ីធ្វើស៊ីឲ្យមួយលើអូវគ្គនេះវិញអានេះអូខេបបល់មកជុំទៀតអូខេទៅទៀតទៅទៀតទៅទៀតយីរុំទៅឡានយើងរៀងយឺតជាងគេនេះតោះយើងនៅលើហ្នឹងហ្មងបាច់អូបើទៅខាងនោះផ្លូវកាត់ល្អបាត់អឺបាច់ឡានទៅលើហ្នឹងតោះទៅទៅទៀតហ្គាស់កូន2អរេយើងដូចវ៉ាគេដាច់ច្រើននេះអត់អីយើងវ៉ាដាច់គេច្រើនហើយអូខេ come on man come on អូខេតើលឿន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 វ៉ាគេដាច់ច្រើននេះសល់តែ 81% 80%ទៀតចិត្តដល់ទីហីមើលអូយក្លាប់1 2 3បាន3ទេតើលឿនត្រីស1ផ្លូវនេះត្រីស1ទៀតចិត្តចប់ហ្នឹងត្រីឲ្យជាប់ណែត្រីដល់ទីប្រហែលភ្លក់អូខេបានការហើយអ្នកនេះអូយអ៊ូហោះលយអត់មែនជាតិតោះយ៉ាយើងក្លែមបាន4អូក្លែមមកស្អីក្លែមមកតោះអស់មកអូខេអញ្ចឹងយើងបានកាតនឹងគ្រប់ហើយអូ new season unlock gilhead អូខេទទួលបានឡានថ្មីហើយអ្នកនេះ unlock ខាល1អូកប់ណែស្អាតឡាននេះស្អាត BMW yeah maybe yeah BMW ជាតិច្រឡំមិនមែន DA សូមអធិស្ឋានណានេះ you have complete the season អញ្ចឹងយើងបាន complete the season ហើយអញ្ចឹងវគ្គដំបូងអូឌីនៅ season ច្រើនមែនតើអញ្ចឹងអរគុណខ្លាំងមែនតើចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសប្បាយរីករាយជាមួយនឹងខ្ញុំ Alpha 9អញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតអញ្ចឹងអូខេបាយបាយអ្នកទាំងអស់គ្នា